ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំនឹងនាំចំណេះដឹងមួយចែកជូនទៅពុកម៉ែបងប្អូនទាំងអស់គ្នាបាទម៉ាស៊ីនបោកប្រភេទម៉ាក Toshiba បាទមានបញ្ហាលោតកូដ CL បាទ CL វិធីបើកបាទវិធីដោះលេខកូដ CL បាទឥឡូវយើងចូលទៅហើយសម្រាប់ពុកម៉ែបងប្អូនដែលគាត់ស្រឡាញ់ចូលចិត្តបាទវីដេអូនេះសូមកុំភ្លេចជួយចុច Subscribe Channel YouTube បាទហើយនិង Follow Page Facebook ខ្ញុំផងដែរបាទដែលមាន Page ឈ្មោះថាជាងម៉ាស៊ីនត្រជាក់ចំណាប់ចំនួនបាទតោះឥឡូវកុំឲ្យខាតពេលវេលាយូរឥឡូវយើងចូលដោះលេខកូដ CL ទាំងអស់គ្នាបាទតោះអមុនដំបូងយើងចុចបើកមកបាទនេះបាទចុចបើកមកគឺវាលោតកូដបាទឃើញទេបាទលោតកូដបាទនេះចាំតិចទៀតខ្ញុំដាក់ឲ្យចំបាទបាទនេះវាលោតកូដបែបនេះបាទលោតកូដ CL បាទនេះ CL ឃើញទេបាទឃើញលោតកូដ CL ទេបាទតោះឥឡូវយើងដាក់ទូរស័ព្ទនៅឲ្យនឹងសិនមកនិយាយរួមទៅគឺយើងសេរីវាចុះឡើងចុះឡើងបែបនេះក៏វានៅតែលោតកូដ CL ដែរបាទបាទនេះលោតកូដ CL អញ្ចឹងបាទវិធីដោះលេខកូដ CL ហ្នឹងបាទបាទបងប្អូនមានឃើញអក្សរអង់គ្លេសពីរហ្នឹងទេបាទនេះឃើញទេអខ្ញុំអត់ចេះអង់គ្លេសទេបាទបើសិនជាពុកម៉ែបងប្អូនដែលគាត់ចេះបាទគាត់នឹងដឹងហើយតោះឥឡូវយើងដោះមកយើងយកដៃយើងពីរហ្នឹងគឺយើងសកត់លើវាមកបាទសកត់បែបនេះឲ្យជាប់ទៅបាទនេះឃើញទេពុកម៉ែបងប្អូនវានឹងឈប់លោតលេខកូដបាទវានឹងឈប់លោតអីបាទនេះយើងចង់សេរីបែបនេះបែបនេះនិយាយរួមទៅយើងសេរីទៅគឺវាអត់មានបញ្ហាលោតកូដទៀតទេបាទដោយសារតែយើងដោះលេខកូដវាហើយហើយបាទបាទហើយយើងចង់ play ចុច play មកបាទវាវាយសោហើយវាយសោវានឹងដំណើរការបឺតទឹកយកអានេះខ្ញុំអត់បានចាប់ចាប់សយោទឹកវាទេបាទដោយសារតែយើងធ្វើវិធីដោះលេខកូដទេអញ្ចឹងវាដំណើរការអីធម្មតាហើយបាទនេះបាទបាទម៉ាស៊ីនហ្នឹងវាដំណើរការធម្មតាអញ្ចឹងវីដេអូហ្នឹងមានតែប៉ុណ្្នឹងទេបាទហើយបើសិនជាពុកម៉ែបងប្អូនដែលគាត់ស្រឡាញ់ចូលចិត្តបាទអាចជួយចុច Subscribe Channel YouTube ខ្ញុំមួយផងហើយនឹង Follow Page Facebook ដែលមាន page ឈ្មោះថាជាងសិនជៈចំណាប់ចំនួនបាទដើម្បីពុកម៉ែបងប្អូននឹងទទួលបានវីដេអូថ្មីថ្មីចំណេះដឹងថ្មីថ្មីពីខាងខ្ញុំបានបាទអញ្ចឹងវីដេអូហ្នឹងមានតែប៉ុណ្្នឹងទេbye bye.